នោះយើងនឹងបន្តមកស្វែងយល់អំពីរបៀបបំពេញកន្លែងចុះហត្ថលេខាឯកសាររបស់យើងដែលយើងទាញពីប្រព័ន្ធនោះអញ្ចឹងលោកគ្រូអ្នកគ្រូអាចចូលទៅ account ខ្លួនឯងរួចហើយចូលទៅថ្នាលគ្រប់គ្រងសាលារៀនហើយចុចមកកន្លែងសិស្សនេះអឺមិនចុចនេះចុះកន្លែងចុចកន្លែងបាយការនេះមកនេះអញ្ចឹងយើងឃើញទី1ចូលមកមុនដំបូងយើងឃើញចំនួនសិស្សរបស់យើងសរុបប្រមាណថ្លៃប្រមាណអញ្ចឹងមើលក្នុងនេះយើងប្រហែលជាបើសិនជាយើងភ្លេចកន្លែងណាក៏យើងអត់ទាន់ដឹងដែរអញ្ចឹងយើងទាញយកឯកសារហ្នឹងសិនមកចាំតិចទៅអញ្ចឹងឯកសារហ្នឹងដាក់ឈ្មោះថាបញ្ជីសិស្សថ្នាក់ទី4កថាសង្កបានមួយបានតែ download ម្ដងធ្លាប់ download ម្ដងចានេះវាលេខ1ហ្នឹងហើយអញ្ចឹងបើយើងពិបាករកនេះយើងអាចដូរឈ្មោះវាបាននេះឯកសារនេះដាក់4 A ចឹងមកស្រួលមើលហើយដាក់ចុចទាញយកមកដល់ពេលទាញយកចាប់វាឲ្យកន្លែងបើកហ្នឹងចុចកន្លែងបើកហ្នឹងមកបើកជាមួយកម្មវិធីនេះចាំតិចវាកំពុងដំណើរការនេះអញ្ចឹងយើងមកដល់នេះហើយបើសិនជាយើងធ្លាប់ពិនិត្យហើយយើងអាចមើលអាចមិនបាច់មើលទៀតក៏បានដែរចឹងនេះដោយសារយើងអត់ទាន់ដឹងថាខុសត្រូវឡើយណាខ្វះឡើយណាយើងអាចសេរីមើលចឹងនេះមកដល់កន្លែងនេះគឺកន្លែងយើងត្រូវបំពេញហើយនេះទី1ថ្ងៃខែឆ្នាំជាចន្ទគតិអញ្ចឹងអានេះយើងបានមកពីណាយើងទៅរកកម្មវិធីមួយដែលឈ្មោះថានេះបើយើងអត់ទាន់មាន download ពីនេះមកនេះកម្មវិធីនេះហើយយើងចុចថ្ងៃទីប៉ុន្មានមិញ30ហើយ30នេះហើយយើង select វាមកចឹងចម្លងហ្នឹងឯងយកទៅបើយើងមិននេះមិនយើងមិនចាំទេព្រោះណាក៏មិនចាំដែរចេះឡើយណា copy វិញមិនឃើញកន្លែង copy វិញបាំងអានេះហ្នឹងនិយាយទៅកន្លែងនេះវាមានឲ្យកន្លែង copy ប៉ុន្តែដោយសារម្នាក់មិនដឹងវាយ៉ាងម៉េចបើរកកន្លែង copy មិនឃើញ copy ទាំងអត្ថបទទាំងអស់មកហើយយើងមិនដឹងទេថ្ងៃសៅរ៍ទី14អីចឹងទៅ14កើតអូនេះ copy នៅនេះតោះចុចទៅណានោះវាដូរ option អីនេះចឹងចុចអានេះមក copy អាហ្នឹងហើយចឹងយើងបើកមកនេះវិញដល់លិចនេះមកហើយលុបជីចោលអស់មកហើយសកត់វាបន្តិចមកហើយចុចបិទភ្ជាប់ចឹងអានេះវាជ្រុតពីរជួរចឹងយើងលុបអានេះចេញចោលសិននេះលុបអាយើងមិនត្រូវការនេះចោលសិនវាដាក់ច្រើនកាឡាពេកយើងយកត្រឹមនេះទេតាមហើយពុទ្ធសករាជនេះយើងកែដាក់ពោចុចណាចុចយ៉ាប់មែនអង់គ្លេសខ្មែរអង់គ្លេសនេះពោចុចសហើយចុចទៀត ចុចនេះមកដូរភាសានេះមកនេះជាទម្រង់ដែលត្រឹមត្រូវគឺពោចុចសចុចហើយបានដាក់លេខឆ្នាំហ្នឹងអត់អាចដាក់ពោចុចសទៅទេទេគឺពោចុចហើយសចុចទៀតមែនទេពុទ្ធសករាជហ្នឹងនេះទម្រង់ត្រឹមត្រូវហើយចុច tick មកហើយថ្ងៃខែជាសកលនេះកន្លែងនេះដាក់អង្គរបានអញ្ចឹងដោយសារអានេះគេបង្កកទើបយើងវាផ្លិចបានប៉ុណ្ណឹងឯងគេបង្កកទៅនេះទៅលើអញ្ចឹងយើងអូសយ៉ាងមកហើយកន្លែងនេះធ្វើនៅនេះដាក់អង្គរបានអាចចុចលុបចោលមកដាក់អង្គរបានធ្វើនៅដូរទៅខ្មែរវិញអង្គជើងគោនិងរហើយដកឃ្លីមកថ្ងៃទី31វាចេញលោតហើយស្អាតហើយយើង download ថ្ងៃណាវាចេញថ្ងៃហ្នឹងហើយហ្នឹងបើយើង download ពីថ្ងៃទី30ដល់យើងដាក់អានេះទៅ30វិញថាយើងធ្វើចង់យើងដាក់30តែនេះដោយសារវាឆ្លងដល់31ហើយមានគេធ្វើនៅអង្គាអូនេះអង្គរបានអង្គរបានភ្លេចបាននៅដល់អង្គរចានេះអាលើមិញថ្ងៃសៅរ៍ដាក់ថ្ងៃសៅរ៍ជាង30ភាសានេះវាចូលដល់30ថ្ងៃ31ហើយយើងអញ្ចឹងអាថ្ងៃខាងក្រោមនេះកាលណាយើងទាញយកពីប្រព័ន្ធថ្ងៃណាវាចេញមកថ្ងៃហ្នឹងស្រេចហើយតែបើយើងចង់ថយទៅវិញគឺដល់យើងកែលេខហ្នឹងដាក់30វិញមកណាលេខខ្មែរទេវាអត្រាចុចនឹងវេទនាដល់កអញ្ចឹងបានហើយអញ្ចឹងបោះនយោនេះក៏ដូចគ្នាដែរអានេះធ្វើនៅថ្ងៃណាបោះនយោនឹងចុះហត្ថលេខាថ្ងៃហ្នឹងដែរអញ្ចឹងមិនបាច់ញ៉ៃញ៉ៃដាក់ចេះមកកុំឲ្យដើម្បីឲ្យលឿនចុចសញ្ញាស្មើស្មើឲ្យអូសមកកាឡារបស់យើងនេះមកណារបស់យើងមិញនៅណាទេវេទនាដល់កនេះស្មើនេះមកជានេះអត់ចុចស្មើបានស្មើដល់ចុចនេះវេទនាមកណាក្តារចុចរបស់វានោះឬក៏យើងមើលចេះមកនេះអក្សរ H អក្សរអីគេមើលដើមវានេះអក្សរ G G ប្រមាណ G 36នេះជួរដេកទីជួរដេកទី36ជួរឈស G អញ្ចឹងឥឡូវនេះស្វ័យស្មើមិនបាច់មើលទេបាយស្មើយ៉ាងមកដូចជាអង់គ្លេសស្មើ G 36ហើយចុច enter មកវាចេញហើយចានេះបាទលើ G 36អាក្រោមនេះ G 37ហើយ G 37ហើយចុច enter មកអត់ចុចសញ្ញាស្មើស្មើ G 37ជាងឃើញបានទេមិនបាច់វាយអក្សរមិនបាច់អីវាយទៀតទេយើងមើលតែកាឡានេះចំណាំតែកាឡានេះអានេះលេខប្រមាណជួដេកទី36អជួឈលនៅអក្សរអីនេះអាកតុយក្បាលដើមមានអក្សរអីនេះកុំមើលចុងមើលអាដើមនេះចាអក្សរ G អញ្ចឹងវាយ G 36មកស្មើ G 36មកមិនបាច់ព្រោះបើយើងស្រេចស្មើហើយមក tick អានេះវាពិបាកមើលអានេះ37នេះដូចគ្នានេះនៅស G ដូចគ្នាជាងវាយអញ្ចឹងមកវាចេញមកឃើញទេចុច G G36 នេះបាទនេះជួរដេកទី36ជួរឈអក្សរ G តែប៉ុណ្្នឹងមកហើយចុច run មកហើយរក្សាទុកមកហើយបើយើងចុចអានេះ4ជ្រុងនេះគឺយើង save អានេះតែអានេះវាអាច save ចូលក្នុងប្រព័ន្ធទៀតហើយដើម្បីរក្សាទុកជាសភៅយើងចុចចូលយកមក file ហើយរកពាក្យថា print នេះមកនេះយើងដល់កន្លែង print ចេញនេះចុច print មកយើងចុចចូល system printer server អញ្ចឹងមកយើងមកដល់នេះហើយយើងមានប្រព័ន្ធប្រមាណដែលជាប់អាចម៉ាស៊ីន print យើងឃើញដល់នេះទាំងអស់ឡទីហើយនេះមានម៉ាស៊ីន print ប្រមាណបើយើងចុចអារក្សាទុក PDF នេះបើន័យវាអត់ save ជា PDF អានេះសម្រងនេះបើសិនជាយើងមិនកំណត់ទេគឺវានៅតូចចឹងឯងអញ្ចឹងអានេះមើល ISO ទំហំក្រដាសយើងមើល A4 ណាហ្នឹងហើយ A4 ទិសដៅដូរទៅប្រឈរទៅផ្ដេកអទៀតពណ៌ហុំក្រដាសឯណានៃធ្លាប់ប្រើទូរស័ព្ទចឹងឯងយូរយូរប្រើម្ដងផ្ដេកឯណាទៀតអានេះបាត់ពេញក្រដាសមើលដល់ទៀតជម្រើសផ្សេងទៀតស្អីគេនេះនេះមកនេះទំហំក្រដាសអូនេះទំហំកំណត់ទំហំក្រដាសប្រាប់ចំណងទេមិនគេដល់តាដាលចឹងវិញអត់ពេញក្រដាសទេនេះថតមកជាក្រដាស print មកចេញមកជាក្រដាសទំហំសងខាងយក letter នេះមកអូនេះយកនេះមកដល់ហើយអានេះពេញទំហំនេះមកទំហំយកអានេះទំហំចាំអានេះពេញក្រដាសហើយពេញក្រដាសរាមតែបើយើងយកអាមិញវាតូចវាអត់ដល់ពេញក្រដាសទេយើងពេលរួចហើយយើងចុចអាសញ្ញាម៉ាស៊ីន print នេះមកវាចុច print ចេញមកយើងជាប់ម៉ាស៊ីនមួយណាវា print តាមម៉ាស៊ីនមួយហ្នឹងមកចា Epson ចូលអាហ្នឹងក៏បានដែរ print ចេញតាមអាហ្នឹងសេរីស្មិចឲ្យមើលទៅឃើញពេញក្រដាសតែពេញក្រដាសចឹងមិនពេញពេលយើង print ចេញមកវាពេញតែបើឃើញកន្លះមកកណាត់ក្រដាសទេបើ print មកមកកណាត់ហ្នឹងហើយចានេះមានមួយទំព័រទេកាលណាមួយទំព័រវាចេញមួយទំព័រចឹងឯងតែណាយើងជ្រុលដល់ពីរទំព័រវារត់ទៅទំព័រមួយទៀតហើយពេលយើងសេរីទំព័រ print ត្រូវហើយចុចអាសញ្ញាហ្នឹងមកនេះបើចេញមកទី print ចេញមកម៉ាស៊ីនហ្នឹងចេញមកស្លេចម៉ាស៊ីនណាវាម៉ាស៊ីនហ្នឹង print មកនេះក៏បានចុចមកក៏អាម៉ាស៊ីនហ្នឹង print មកហើយយើងយកពេលចុះហត្ថលេខាសញ្ញាអីហើយចាំ copy មួយច្បាប់ទៀតទុកជាឯកសាររបស់យើងមួយច្បាប់បញ្ជូនមកសាលាចឹងអាហ្នឹងការ print មានប៉ុណ្ណឹងអារម្មណ៍សិនពងចេញថ្ងៃនេះរបៀបគេកែរបាយការណ៍សំខាន់ណាកម្មវិធីដែលយើងកែនេះឲ្យចេះអាហ្នឹងថ្ងៃណាមួយរៀនអានោះឲ្យចេះឲ្យស្ទាត់មក។ បើមិនស្ទាត់នៅងៀមងាមងៀមងាមហ្នឹងដូចក្តាមដុតហ្នឹងនេះអាវាបំពេញអក្សរនេះហើយសម្រាប់គ្រូក្មេងៗគឺយល់ហើយប៉ុន្តែតែប៉ុណ្ណេះគឺដឹងហើយតែសម្រាប់គ្រូយើងចាស់ចាស់ប៉ុណ្ណេះមិនទាន់ដឹងទេដល់ទាញដៃដុតជើងរុញគូថែមមិនយល់ងាយទេចឹងអារបៀបប្រើកម្មវិធីនេះថ្ងៃណាមួយខ្ញុំធ្វើវីដេអូផ្សេងដើម្បីបញ្យល់ម្ដងបន្តិចម្ដងបន្តិចទៅរៀនអានេះផងអានោះផងទៅមើលយូរយូរយល់វីដេអូមើលវីដេអូមិនយល់សួរគ្នាណាយល់ឆាប់យល់អាហ្នឹងសួរអាហ្នឹងទៅតែក្មេងៗឆាប់យល់តែគ្រូចាស់ចាស់យើងងាយទេដេញផងស្ដីឲ្យផងអីផងបានធ្វើបានយល់អាការងារហ្នឹងដល់យើងធ្វើរាល់ថ្ងៃបានយើងដឹងតែយូរយូរមកប៉ះម្ដងមានតែដឹងអីទេសំបែខ្ញុំចេះហើយនោះមកធ្វើម្ដងម្ដងអាខានធ្វើយូរនោះក៏មកមៀងម៉ាងដែរចុះសម្រងគ្រូយើងមិនដែលបានធ្វើអីសោះមិនដឹងស្អីអា Excel មិនដឹងអីអាណាបញ្ជីណាអីផងចេះតែថតចឹងមិនងាយទេតែក្មេងៗប្រាប់តែបន្តិចទៅដឹងហើយរួមមនុស្សចាស់យើងយូរយឺតជាងយល់ឆាប់ងាយយល់ទេចាំមុខភ្លេចក្រោយចាំក្រោយភ្លេចមុខគុំដូចគេក្មេងៗចាំបានយូរទេប្រភេទឆាប់ចាំឆាប់យល់តែមនុស្សចាស់យើងដល់ធ្វើរាល់ថ្ងៃដល់ស៊ាំហៅថាថ្នាក់ទៅជាទម្លាប់អាហ្នឹងបានដឹងហ្មងតែបើយូរយូរមិនដែលប៉ះម្ដងមកឲ្យធ្វើមិនដឹងងាមងាមនៅហ្នឹងនឹងស្អីទេណាស្អី Excel មិនដឹងអី PowerPoint មិនដឹងអី Word មិនដឹងអាណាអីទេតែដឹកដៃផងរុញផងដឹកផងមិនទៅរួចហើយខ្ញុំមានពេលណាទៅដឹកផងទាញផងនោះការងារនៅកកោកមិនទាន់ធ្វើឲ្យរួចទេចឹងមានតែប៉ុណ្្នឹងទេអរគុណសូមជម្រាបលាបងប្អូនគ្នា។